មីយើងតាត់ឡើងព្រះអង្គយ៉ាងម៉េចហើយមេយើងទើបតែរួចខ្លួននៅដំណាក់កាលទី1ទេខ្ញុំអរគុណឯងណាស់បើគុំតបានឯងខ្ញុំប្រហែលជាសកត់បាត់ទៅហើយណាមេយើងក្រាបទូលព្រះអង្គឥឡូវនេះការភ័យខ្លាចមិនទាន់បានបញ្ចប់ទេព្រះអង្គយ៉ាងម៉េចទៀតតាមដែលខ្ញុំបានស្ដាប់ឮឲ្យលោកអរណេតាលោកបាននិយាយនោះលោកថានឹងឲ្យបាក់មិចសកត់ធ្វើគុតព្រះអង្គតែម្ដងប៉ុន្តែបើជាការងារទី1មិនបានសម្រេចទេពេលដែលព្រះអង្គយាងចូលដល់ក្នុងព្រះរាជនគរគេនឹងធ្វើឲ្យខ្លោងទ្វារនៃព្រះរាជនគរបាក់សកត់ដើម្បីធ្វើគុតព្រះអង្គទៀតអរុកអរិយអ្នកតាគ្រាន់តែខ្ញុំភ្លេចពាក្យសន្យាប៉ុណ្ណឹងសោះមិនគួរណាអស់លោកមកតាមធ្វើគេខ្ញុំដល់ដំណាក់កាលនេះទេអូយព្រះអង្គឥឡូវនេះមាយើងតែយើងគិតធ្វើយ៉ាងម៉េចទៅដើម្បីឲ្យជៀសផុតពីគ្រោះថ្នាក់អស់ទាំងនេះណាមាយើងពិបាកសម្រួលពួកហ្នឹងយើងមានកិច្ចតាមសមត្ថភាពយើងទេព្រះអង្គអត់អីទេខ្ញុំជួយបានបងឯងណាអ្នកបងសេះពេលដែលទៅដល់ខ្លោងទ្វារភ្លាមយើងកំអាចូលខ្ញុំរាប់1 2 3ខ្ញុំឆ្លើយថាបងវត់ចំបងរត់ដល់បងណាបើអញ្ចឹងណាមាយើងឯងធ្វើម៉េចជួយខ្ញុំឲ្យបានសម្រេចណាមាយើងណាតោះខ្ញុំមិនភ្លេចគុណឯងទេតោះបើអញ្ចឹងសេះឯងឆាប់បោលឲ្យលឿនណាដាច់កជើងចោលហឹបយើងបង្កើតទេមាយើងតាមទូព្រះអង្គណាខ្លោងទ្វារនេះហើយដែលអរុកដាក់អូយចៅម្ចាស់ព្រៃប្រុងពិបាកសម្រាប់ព្រះអង្គធ្វើគុតព្រះអង្គមាយើងដូច្នេះបងសេះស្ដាប់តាមខ្ញុំពេលដែលខ្ញុំរាប់1 2 3បងទៅតែបល់ឲ្យលឿនដើម្បីកុំឲ្យគេបាក់តន់ត្រូវបងសេះធ្វើយ៉ាងណាបងដាក់ឲ្យលឿនមែនទេណាលេខ5លេខ6ហើយបងជន់អស់លេខតោះមីយើង1 2 3អាសាចាហេយើងធ្វើគុតព្រះអង្គបរាជ័យទៀតហើយយប់នេះយើងនឹងតាមធ្វើគុតព្រះអង្គឲ្យបានគេមកវាយខ្លោងវាវាំងខ្ទេចបាត់ណាគ្រឿនអាណាហ្នឹងអញសង្ស័យជួយផែនដីទៀតហ្នឹងអញលើកបោះចោលហ៎អញលើកអញលមាស់ដៃគេឲ្យទុកហ្នឹងខាងអនាម័យគេធ្វើឲ្យឈួតចេះយីអនាម័យធ្វើមិនយើងជួយគ្នាទៅអញណាគូតយើងវាមិនដែរមកបាក់ស្រស់ទេអញឆ្ងល់បើមិនជួយផែនដីមិនមែនអញក៏មិនដឹងរឿងបញ្ហាមិនជួយផែនដីអញដាក់គ្រប់គ្រងខាងហ្នឹងចឹងអញក៏ដឹងហើយក៏ជួមើលជួយបាត់ក៏ដឹងបាត់ដែរបានតាមការពេលសង្ស័យចាប់ស្រុកពំមកវិញនេះមកព្រះអង្គហៅយើងទៅរកការងារធ្វើទៅឯងបាច់ឆ្ងាយពេកបាច់និយាយឆ្ងាយច្រើនអគ្គមហេសីអូនក្រាបទូលព្រះស្វាមីគ្រោះថ្នាក់ធំពីរលើករួចមកហើយដែលបងបានឆ្លងកាត់រួចតាមការពិតគឺដោយសារមាយើងនេះបានជួយសង្គ្រោះជីវិតបងណាអូនអរគុណហើយណាមាយើងមិនអីទេព្រះមហាសីនេះជាភារកិច្ចរបស់ទូព្រះបង្គំទេមាយើងខ្ញុំមិនដឹងជាបានអីមកតបស្នងសងគុណឯងទេបើអញ្ចឹងយើងអស់កម្លាំងណាស់ព្រះអង្គអញ្ជើញគង់សិនទៅល្អហើយតាមអគ្គមហេសីអូនក្រាបទូលព្រះអង្គតើព្រះអង្គហៅទូបង្គំមកមានកៅព្រះអង្គល្អហើយអាមាត្យណែយើងហៅឯងមកនេះគឺចង់ឲ្យឯងយាមកាមឲ្យបានត្រឹមត្រូវព្រោះថាកន្លងមកថ្មីនេះយើងមានគ្រោះថ្នាក់ច្រើនណាស់ចំពោះជីវិតយើងមែនហើយអាម៉ាចឹងគ្រប់ច្រកគ្រប់លហកទាំងអស់ឯងទៅតែមើលការខុសត្រូវឲ្យបានល្អបន្តិចមិញទូបង្គំមកតាមផ្លូវឃើញខ្លោងទ្វារបាក់មិនដឹងណាគេធ្វើអីដល់បាក់តិចបាក់ខ្លោងទ្វារអស់លីងលោកអាមាត្យតាមពិតខ្លោងទ្វារនោះហើយដែលអរុអរទេវតាប្រុងនឹងធ្វើគុតព្រះអង្គប៉ុន្តែបានទូព្រះបង្គំឆ្លាតខ្លាំងក្លាហានបានជួយព្រះអង្គឲ្យរួចផុតអំពីសេចក្តីសគុតប៉ុន្តែអរុអរទេវតាទាំងនោះពុំសុខចិត្តទេយប់នេះសូមឲ្យលោកអាមាត្យទាំងអស់មេត្តាយាមកាមឲ្យបានតឹងតែងត្រូវហើយនៅវេលាយប់នេះគឺអរុអរទេវតាទាំងនោះនឹងប្រែកាឡាជាពស់ដល់សាហាវមួយពស់ទេអីព្រះស្វាមីមកធ្វើគុតព្រះអង្គទៅឲ្យកាប់ទូលព្រះស្វាមីខ្ញុំភ័យណាស់សូមលោកអាមាត្យទាំងអស់កុំឈរថ្មឹងឈរងោកត្រូវជួយការពារឲ្យបានតឹងតែងក្នុងយប់នេះត្រូវប្រយ័ត្នប្រយែងមែនតើមិនត្រូវលេង Facebook
mìnhត្រូវបើក YouTube ឬ Google មើលរឿងអ្វីផ្សេងៗទេត្រូវតាមដានឲ្យបានហ្មត់ចត់ដូចជាការលេង game លេងអីទាំងអស់យប់នេះគឺមិនត្រូវឲ្យលេងទេព្រះអង្គ ត្រូវហើយ អញ្ចឹងអាម៉ាត់ទាំងអស់ ឯលឺទេពួកឯង ទាំងបងឯងក៏ចឹងដែរ ច្រករហូតទាំងអស់ណាអាម៉ាត់ ក្រាបទូព្រះអង្គ ណែមីយើងខ្ញុំអរគុណឯងខ្លាំងណាស់ឯងជាមនុស្សម្នាក់មានតាំងកម្លាំងវិជ្ជាគុណមានតាំងបញ្ញាជ្រាវវៃឆ្លាតល្អណាស់ ហើយរត់លឿនទៀត ហើយជាមនុស្សមានជំនាញខាងរត់ទៀតណាអូនណា រត់ទិន បើ ហ្វី សិន ចឹ ជា ង មាយើងចង់បានអីប្រាប់យើងទាំងពីរមកណា ត្រូវហើយមី អត់អី យើ ទេ ង មហាសីប៉ុន្តែឥឡូវសំខាន់យប់នេះសូមព្រះមហាសីនិងព្រះអង្គការពារប្រកាយបានល្អហើយទូលព្រះបង្គំសូមនៅយាមនៅក្នុងព្រះដំណាក់នេះហើយព្រះអង្គ ល្អណាស់ ចឹងឯងមាយើងឯងចង់បានអីឯងរាយការណ៍ប្រាប់យើងមកណាព្រោះអីយើងនៅគ្រប់គ្រងការងារនៅកន្លែងនេះ សូមព្រះអង្គយើងទៅផ្ទុំចោះទូលព្រះបង្គំទៅតាមក្រោយ បើចឹងពួកអាមាត្យព្រមទាំងមាយើងឯងនៅមើលយាមកាមឲ្យបានត្រឹមត្រូវណា ក្រាបទូលព្រះអង្គ ព្រះអង្គមិនបាច់ព្រួយបតីទេការងារទៅឲ្យទូបង្គំអ្នករ៉ាប់ដល់ទាំងអស់ ល្អហើយអាមាត្យគ្រឿន អរគុណហើយណាម៉ាត់មាយើងទៅហើយណា ក្រាបទូលព្រះមហា បើ សី ចឹងខ្ញុំទៅហើយតោះចូលកន្លាបន្ទុំមើលការក៏ត្រូវណាមាយើងណា តែបង លឺទេពួកឯង បងកុំកេងអាងអីបងខាងនេះទៅយាមនៅខ្លោងវាខាងជើងបងខាងនេះយាយខ្លោងវាខាងជើងបងខាងនេះយាយខ្លោងវាទាំងបងខាងនេះទៅយាមក្នុងចាត់ដីបងខាងនោះទៅយាមក្នុងភ្នំខ្មោចអញ្ចឹងចាត់ចែងកម្លាំងខ្ញុំទៅយាមកន្លែងព្រះដំណាក់របស់ព្រះអង្គអញ្ចឹងយើងបាយភ្លើងទៅមកចុះខ្ញុំលាហើយ មិនវាយមិនទៅឯងទៅសោចណូមកយ៉ា ឯងនៅគឺអាគិតអើយនៅគឺបានសុំច្បាប់តែសុំច្បាប់ឯងនឹងមួយថ្ងៃនេះ អញរងថ្ងៃអញឆោយាមឡើងជាប់ផ្សាយអស់ហើយមើលតែបានបំរើកទេ ម៉ាញ់ទេមកថាមិនសិនបូមទឹកខូចថាសុំច្បាប់គេធ្វើមិនសិនបូមទឹកមួយថ្ងៃឥឡូវអង្គមានរឿងអីទៀតហើយវល់វក់ដល់ អញឡើងលវរឿងវាំងហើយមើលសើមអញគូលូមកក្រោយចោលលិចខ្ទេចឯងមានចំណាទួហងទៅប្រាប់ប៉ូលីសរមដល់ឃើញពងរឲ្យគូហ្នឹងឲ្យចូលព្រៃបើមិនចូលព្រៃចោលលួចហ្នឹង ថ្ងៃមុនអញមិននេះមួយថ្ងៃដែរ តែ ដល់បាននេះមួយថ្ងៃដាក់ជ្រុលឡាជីម៉ូតូទៅអាងឹតអញមើលមកអញមកភ្លើងម៉ូតូអាគប់អញខំកិច្ចបោះអាក្រោយទុយគ្រូយន្ត ងឹបលេងគួរបាយណាតាចេះ វាឲ្យយាមផ្ទះមិន គេយាមវគ្គក្រោយឯងឆ្ងល់មែន ចឹងហើយ ពេលនេះទៅហើយហេតុអ្វីមិនឃើញប្តីខ្ញុំត្រឡប់មកវិញអញ្ចឹងខ្ញុំបារម្ភពីគាត់ខ្លាំងណាស់មិនដឹងថាពេលនេះគាត់ធ្វើដំណើរទៅជាមួយព្រះអង្គយ៉ាងម៉េចហើយទេខ្ញុំចាំផ្លូវគាត់ត្រឡប់មកវិញសិន អូន ដូចសម្លាញ់បងយ៉ាងម៉េចហើយ បងនៅភ័យនៅឡើយទេអូន បងភ័យរឿងអ្វីចុះពេលបងទៅជាមួយព្រះអង្គតើយ៉ាងម៉េចដែរបង អូនណាបងប្រាប់អូនចុះពេលដែលបងចេញកសាព្រៃជាមួយនឹងព្រះអង្គពេលនោះពួកអាមាត្យទាំងឡាយរត់តាមផ្សេងមិនទាន់ទេមានតែបងមួយគត់ដែលរត់ទាន់ដោយសារតែអូនបានប្រើបងឲ្យរត់រាល់ថ្ងៃដូចសេះដូចគោដូចក្បីពេលដែលបងទៅតាមព្រះអង្គបងក៏រត់តាមសេះព្រះអង្គទាន់ពេលដែលព្រះអង្គអស់កម្លាំងព្រះអង្គក៏ផ្ទុំលក់ប៉ុន្តែមុននឹងព្រះអង្គផ្ទុំព្រះអង្គបានមានព្រះបន្ទូលមកបងថានឹងនិទានរឿងឲ្យបងស្ដាប់ពេលនោះអរុកអរណតាទាំងអស់ក៏បានចាំស្ដាប់រឿងនិទានដែលព្រះអង្គមានព្រះបន្ទូលផ្ទុយទៅវិញព្រះអង្គក៏បានផ្ទុំលក់មិនបាននិទានរឿងអញ្ចឹងហើយអរុកអរទេវតាមានការខឹងសម្បាយ៉ាងខ្លាំងក៏រៀបគម្រោងធ្វើគុតព្រះអង្គលើកទី1បានធ្វើឲ្យមើលឈើចម្លែកណាអូនមិនបាក់ក្រឹបមកសង្កត់យើងចង់មកអានោះរត់តាមបងរត់តាមស្កត់មកជឿអត់ជឿថាមើលឈើចេះរត់ទេ ខ្ញុំមិនជឿទេបង សាច់វាសស្លឹកវាខៀវខោខ្មៅអូយជិះស្រីវ ហើយយ៉ាងម៉េចទៀត រត់តាមស្កត់ព្រះអង្គហ្មងដល់ទៅបងឆ្លាតមករត់រួចតែហ្នឹងពីរបាក់លើព្រះអង្គគាត់បងជិះផុតរត់តាមត្រែបងច្អល់មុខវាលេងមកឬទី2ទៀតវាស្លាប់ម្ដងធ្វើគុតព្រះអង្គម្ដងបានហើយម្ដងខ្លោងវាវាំងហ្នឹងដូចបាក់អាខ្លោងវាធំមកបាក់គ្រុបមកបងថាអូបងបាក់អង្គគឺបងឃើញទៅបាក់ដែរណែហើយបងប្រាប់ថាសេះបងសេះព្រះអង្គពេលដែលខ្ញុំរាប់1 3គ្រូលួនក៏1 3ពុកកន្លះវិនាទីចង្កៃ100ម៉ែត្ររត់ទាន់យឺគាត់ពុក
លុនដូចមិនបាក់គ្រប់មកខុយឲ្យមិនត្រូវលេងប៉ុន្តែនៅរឿងមួយទៀតម្ចាស់អូនមិនចាស់អូនទេអូន បងនិយាយមក យប់នេះបងឆ្លិតពេលមកលាអូនទៅហើយយប់នេះបងត្រូវការពារព្រះអង្គទៀតបងបានដេកនៅជាមួយអូនទេយប់នេះតែបងស្ដាប់លឺអរុកអនាតានិយាយនោះគេថានឹងប្រែកាឡាទៅជាពស់មកតាមធ្វើគុតព្រះអង្គនៅយប់នេះទៀតអញ្ចឹងបានបងមកប្រាប់អូនទៅហើយបងត្រូវមានភារកិច្ចធំមួយទៀតនៅយប់នេះមិនដឹងថាបងមានជីវិតរស់មិនយ៉ាងណាទេ តែបងកុំនិយាយអញ្ចឹងអីណា ខ្លាចអី បងនិយាយអំបញ្ញមិញ ខ្លាចវា មិនខ្លាចទេប៉ុន្តែពេលដែលបងនិយាយអំបញ្ញមិញនេះគឺជាប្រផ្នូលមិនល្អទេណាបងដូច្នេះបងចាំអូនមួយផ្លែចាំអូនហើយណាអូនមកវិញឥឡូវហើយ អូនទៅរត់ទិញថ្នាំផ្សះមែនទេអូភ្ញាក់ព្រឹតម្ចាស់អូន ខ្ញុំដឹងថាបងកាន់តែនៅគៀកព្រះអង្គកាន់តែយកព្រះរាជដំណាក់ព្រះអង្គគឺកាន់តែមានគ្រោះថ្នាក់ដូច្នេះសូមបងការពារខ្លួនផងហើយប្រយ័ត្ននៅរាល់ពាក្យសម្ដីបើសិនជាបងដឹងថាទីនោះមានគ្រោះថ្នាក់បងត្រូវតែជាឲ្យផុតប៉ុន្តែបងត្រូវតែធ្វើតាមទូនីតិព្រោះអ្វីដែលអូនបានប្រាប់គឺចង់ឲ្យបងល្អនិងមានអនាគតយើងទៅមុខណាបងត្រូវចាំថាអូននៅទីនេះហើយផ្ដល់កម្លាំងចិត្តឲ្យបងគ្រប់ពេលអូនស្រឡាញ់បង ជម្រើសកាប់ពោះងាប់ ការពេលខ្លួនផងដល់ប្តីសម្លាញ់ បងលីអូនហើយអូននៅដេកសោយសុកជាមួយនឹងអាចេនហើយនឹងអាជីមចុះបងទៅបំរើការងារហើយ ថ្មីត្បិតតែអូននៅទីមិនធ្វើអ្វីមែនប៉ុន្តែចិត្តអូននៅតាមប្តីជានិច្ចប្តីលំបាកប៉ុណ្ណាអូនក៏លំបាកប៉ុណ្ណឹងដែរ បងមិនបារម្ភពីបងទេអូននឹងតែលេងហ្គេមទៅ បងអូននៅផ្ទះឯនេះអូននឹងអុជធូបបន់សូមប្រាថ្នាឲ្យបងបានក្តីសុខណាបងណា អរគុណអូនបងសំណាងណាស់ដែលបានបងបានអូនជាភរិយាបងលីអូនសិនហើយណាអូនណាបងនិយាយច្រើនខុសច្រើនបងលីអូនហើយ ថាខ្លួនផងណាប្តីសម្លាញ់ អីទេអូន អូនចាំផ្លូវបងត្រឡប់មកវិញខ្ញុំបារម្ភពីប្តីខ្ញុំខ្លាំងណាស់មិនដឹងថាគាត់ត្រូវតែមានរឿងអ្វីកើតឡើងនៅថ្ងៃមុខទៀតទេខ្ញុំប្រញាប់ទៅអុជធុកសិនដើម្បីការពារសូមក្តីសុខឲ្យប្តីខ្ញុំក្តីសុខនៅថ្ងៃមុខទៀត